លោកអ្នកកំពុងស្វែងរកជំនាញមួយដែលអាចផ្ដល់អនាគតការងារដែលមានប្រាក់ខែខ្ពស់មានឱកាសធ្វើការងារនៅរោងចក្រនិងក្រុមហ៊ុនធំៗទូទាំងប្រទេសមែនទេរៀនជំនាញវិស្វកម្មឧស្សាហកម្មនៅវិទ្យាស្ថានពហុបច្ចេកទេសខេត្តកំពង់ស្ពឺជាជម្រើសល្អបំផុតសម្រាប់អនាគតរបស់លោកអ្នកនៅទីនេះអ្នកនឹងបានរៀនពីជំនាញសំខាន់ៗដូចជាការកែលម្អប្រព័ន្ធផលិតនិងគ្រប់គ្រងរោងចក្រការថែរក្សាគ្រឿងចក្រការគ្រប់គ្រងគុណភាពនិងកាត់បន្ថយទុនការអនុវត្តជាក់ស្ដែងជាច្រើនក្នុងរោងចក្រការប្រើកម្មវិធី AutoCAD Excel Analyst និងកម្មវិធីកែប្លង់ឧស្សាហកម្មមិនតែប៉ុណ្ណោះសិស្សជាច្រើននឹងទទួលបានឱកាសការងារជាច្រើនបន្ទាប់ពីបញ្ចប់ការសិក្សាមានកិច្ចព្រមព្រៀងជាមួយរោងចក្រនិងក្រុមហ៊ុនផលិតនៅតំបន់សេដ្ឋកិច្ចខេត្តកំពង់ស្ពឺរៀនចប់អាចធ្វើការងារជាវិស្វករផលិតវិស្វករការគ្រប់គ្រងគុណភាព QA ឬក៏ QC Planning Engineer Logistics Operation Engineer Supervisor រោងចក្រជំនាញនេះសមស្របសម្រាប់អ្នកដែលចូលចិត្តបច្ចេកទេសចូលចិត្តដោះស្រាយបញ្ហាឲ្យកាន់តែងាយនិងចង់ក្លាយជាមនុស្សដែលធ្វើឲ្យរោងចក្រដំណើរការបានលឿននិងមានប្រសិទ្ធភាពចុះឈ្មោះឥឡូវនេះនៅវិទ្យាស្ថានពហុបច្ចេកទេសខេត្តកំពង់ស្ពឺកន្លែងដែលបង្កើតជំនាញពិតប្រាកដរបស់អ្នកសម្រាប់អនាគតការងារមានប្រាក់ខែខ្ពស់សម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ012 995 952 081 995 952និងមានទីតាំងស្ថិតនៅភូមិទំពូងឃុំកាហែងស្រុកសំរោងទងខេត្តកំពង់ស្ពឺ។